អលឹកនៅនាងជាទីមត្រី នៅក្នុងរយៈពេល 24 ម៉ោងកន្លងទៅនេះ មនុស្សចំនួន 59954 នាក់ទៀត បានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺចំនួន 279 នាក់បានស្លាប់ នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិក នេះបើតាមការដោះស្រង់ទិន្នន័យ ចេញពីគេហទំព័រ Worldometer នៅព្រឹកថ្ងៃពុធទី 11 ខែឧសភាឆ្នាំ 2022 ក្រោយការបូកសរុបទិន្នន័យបន្ថែមខាងលើនេះ នាំឲ្យចំនួនករណីឆ្លងជំងឺ COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិក កើនឡើងដល់ 83 7,750,504 568,136,000 នាក់គឺស្មើនឹង 78.4% នៃចំនួនប្រជាជនសរុបបានទទួលយ៉ាងហោចណាស់មួយដូសនិង 205,136,000 នាក់គឺស្មើនឹង 61.3% នៃចំនួនប្រជាជនសរុប បានទទួលការចាក់គ្រប់ដូសនិង 101,830,000 នាក់គឺស្មើនឹង 30.7% នៃចំនួនប្រជាជនសរុបបានទទួលការចាក់ដូសជំរុញ